នេះអានេះគេហៅស្ពៃក្តោបម៉ែអូស្ពៃបូកូបងធំធំណាធម្មជាតិមានដាក់ថ្នាំឯនេះ អត់ថ្ងៃមើលមើលសិតតែតកៅតិច អញ្ចឹងថាដាំដាំចោលអត់បាញ់ថ្នាំទេ ចាស្វាទឹក អូដាំចោលអត់បាញ់ថ្នាំទេល្អល្អនេះធម្មជាតិ100%មកលយប្រយនេះចការនៅមណ្ឌលគិរីបាទកូនចំការនៅក្បែរផ្ទះអញ្ចឹងណាដីទំនេរទំនេរក៏ដាំដាំធ្វើទុកស្លទុកអីណាហើយបានមកកឆែបាទមានតកួនមានស្ពៃក្តោបបាទអូស្ពៃបូកូនេះឥឡូវនេះមកដល់មណ្ឌលគិរីហើយបាទនេះគឺជាចការតកួនបាទពលតែកាត់តកួននេះ រៀបរត់ឥឡូវខោមិនតុងហ្មង យកអីគេកូន បាទតកួននឹងដាំយូរនៅយូរភាសា មកសំភារអ្នក បានខែតកួន 2ខែហើយ 2ខែ2ខែបានកម្ពស់ហ្នឹងត្រូវហើយ តែវាញ់វាញ់ទាបើពីណាអ្នកដាំ ពីណាអ្នកដាំ ខ្ញុំសោះហ្នឹង ម្ចាស់ចការអ្នកដាំហ្នឹងហើយ ខ្ញុំ អូណែបងប្អូនណែតកួនតកួនខ្មែរអានេះហៅតកួនអីគេតកួនភ្លក់ទឹកហ៎ គួនឯងអើយតកួន តកួនអី គេដាំក្នុងទឹកតាបងទឹកអ តែហ្នឹងឈ្មោះហៅតកួនអីចុះ ត់ដឹង អេគេមានឈ្មោះគេ អូយអត់ស្គាល់ឈ្មោះទេបង អាអ្នកដាំតកួនមានស្គាល់តកួននេះបងប្អូនគឺតកួនអីនេះគេហៅតកួនអីនេះ ប្រកួនទេ វ៉ាវត្រីទេបងបាទនេះត្រីអូអាតណាស់អូណាគឺមើលពីលើមកឃើញ view ស្អាតមក view អូភ្នំបាទភ្នំទាំងអស់អូបើបាទនេះគឺសមុទ្រឈើវ៉ាវខ្យល់អាកាសបងប្អូនអែមបងប្អូនអានេះយើងមានឡានទៀតនេះនេះឡាននេះនេះឡានដែលគេធ្វើអំពីឡានគឺធ្វើពីឡានហ្នឹងហើយមានធ្វើពីអីគាត់ថាដេកអញ្ចឹងណាដេកសម្រាប់យើងថតរូបថតអីអញ្ចឹងណាលយមែនតើអូហើយខាងក្រោយនោះគឺភ្នំបងប្អូនអើយនោះបងហៅសមុទ្រឈើមែននោះគឺភ្នំនោះអានេះបើខែចុះអាប់វិញអាប់ស្អាតណាស់ណាអាប់យើងមើលពីលើទៅយើងមើលពីលើនេះទៅឃើញអាប់នៅក្រោមមកអូគ្រប់ដណ្ដប់លើព្រៃព្រឹក្សាអ្នកតាវណាអូអាប់លយហ្មងណាបាទអូអានេះកង់ឡានណែអូខ្យល់វូវូវូអូនេះអូអាត់ណាស់បាទខាងក្រោយនេះគឺកន្លែងយើងថតរូបបាទម្នាក់តែ4000ទេបងប្អូនអាចចូលថតរូបបានច្រើនកន្លែងមែនទេនេះនេះឃើញទេកន្លែងថតរូបច្រើនណាស់ស្អាតស្អាតស្អាតមែនទេ អញឥឡូវចង់ទិញអត់ឥឡូវចង់ទិញចង់